ចាសូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីបុរសម្នាក់ទៅនេសាទត្រីប្រទះឃើញជើងជ្រូកចម្លែកមួយក្រោយពេលលាងសម្អាតហើយទើបដឹងថាវាគឺជាចាគឺជាអ្វីយើងតាមដានព័ត៌មានទាំងអស់គ្នាពិភពលោកគឺធំធេងនិងមានអច្ឆរិយវត្ថុជាច្រើនកាលពីយូរយារមកហើយនោះបុរសម្នាក់ដែលមានមិត្តភក្តិរបស់គាត់ជាអ្នកនេសាទប៉ុន្តែពុំទាន់ទម្លាក់សន្ទូចផងស្រាប់តែគាត់ជន់ប៉ះលើវត្ថុចម្លែកនៅលើដីល្បាប់នោះគឺជាជើងជ្រូកមួយគាត់បានឃើញថាវាគឺជាថ្មប៉ុន្តែវាមើលទៅដូចជាចម្លែកហើយមិនដូចថ្មធម្មតាទេសម្លឹងមើលយូរយូរទៅដូចជាជើងជ្រូកដូច្នេះគាត់ក៏រើសយកមកលាងសម្អាតបន្ទាប់ពីលាងសម្អាតវាមើលទៅដូចជាជើងជ្រូកមួយក្លាសេក្នុងទូទឹកកករូបភាពនេះគឺរស់រវើកចម្លែកក្រោយមកទើបគាត់បានដឹងថានេះគឺជាត្បូងមានតម្លៃដែលមានឈ្មោះថាថ្មជ្រូកវាត្រូវបានគេស្គាល់ថាដុំថ្មជ្រូកគឺជាថ្មធម្មជាតិដែលភាគច្រើនមាននៅក្នុងថ្មក្រានីតដែលក្នុងដំណើរការនៃចលនាភូមិសាស្ត្រវាប្រស្រ័យជាមួយនឹងសារធាតុរ៉ែផ្សេងទៀតបង្កទៅជារូបរាងពិសេសនិងចម្លែកពួកវាថែមទាំងមានពណ៌ច្បាស់លាស់និងពិតប្រាកដដូចជាជើងជ្រូកពិតដើម្បីឲ្យដុំថ្មមានពន្លឺចែងចាំងនោះបុរសនោះបានឲ្យគេច្នៃបន្ថែមហើយពេលខ្លះការតាក់តែងរបស់ធម្មជាតិអស់ចាយជាងរបស់មនុស្សទៀតចាពិតជាមិនគួរឲ្យជឿនោះទេបងប្អូនដែលថ្មវាធម្មជាតិពិតមែនប៉ុន្តែចាញ់រូបរាងមកគឺដូចជាជើងជ្រូកអញ្ចឹងចាគឺថាមានពណ៌ហើយនិងរូបរាងគឺដូចខ្លាំងមែនទែនចាហើយថ្មនេះដែរគឺវាមានឈ្មោះថាថ្មជ្រូកចាគឺវាជារបស់ដែលមានតម្លៃហើយនឹងកម្រនឹងមានមែនទែនចាជើងជ្រូកនេះយើងមើលមួយផ្លែតគឺស្មានតែជើងជ្រូកស្រស់ស្រស់ពិតចាគឺដូចមែនទែនការពិតគឺជាដុំថ្មសោះចាដើម្បីឲ្យវាកាន់តែលេចធ្លោហើយនឹងចែងចាំងគឺបុរសម្នាក់នោះបានឲ្យគេច្នៃទៅលើជើងជ្រូកនោះបន្ថែមដើម្បីឲ្យវាមើលទៅកាន់តែដូចខ្លាំងហើយនឹងស្រស់ស្អាតចាហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាហើយក៏សូមជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់គ្រងគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមជម្រាបលា